សួស្តីអ្នកទាំងអស់គ្នាឡើងមកជួបជាមួយ admin Sreytouch ទៀតណានៅក្នុងរឿងមុនស្នេហ៍ CEO សង្ហាភាគទី24បើអ្នកទាំងអស់គ្នាចង់ដឹងថា app CamID ពិសេសផ្លាយថ្មីបែបណានោះតោះទៅសាកល្បងដងប្រើទាំងអស់គ្នាមើលដើម្បីទស្សនានៅរឿងល្បីៗជាច្រើនដល់អិតកថ្លៃងាយស្រួលយល់និងសម្បូរបែបនោះ admin ក៏បានដាក់ link ជូននៅក្នុង description នៃ video នេះដើម្បីងាយស្រួលចូលទៅ download ណាហើយរត់តែពិសេសនោះសម្រាប់អតិជនរបស់ smartphone ប្រើប្រាស់ទិន្នន័យ free នៅក្នុងការទស្សនាខ្សែភាពយន្តហើយសម្រាប់អតិជនថ្មីនឹងទទួលបាននៅ internet មួយជីកបៃបែរដែលទាញយកនឹងចោះឈ្មោះនៅក្នុង CamID តោះឥឡូវយើងមកតសាច់រឿងរបស់យើងតែម្ដងណាដោយការវិភាគមុនហ្វេម៉ូជុនសាណានធ្វើកាយសម្បត្តិនៅក្នុងទីធ្លាមន្ទីរពេទ្យណាប៉ុន្តែមិនប្រយ័ត្នសាណានវិញនឹងដួលហ្មងតែបានហ្វេម៉ូຕົកពីក្រោយតណាណាឥឡូវនឹងអាពីអ្នកនឹងមើលមុខគ្នាងាកអញញឹមអញញឹមហ្មងហេតុតែគេមានស្នេហាអូតោះឥឡូវយើងងាកទៅមើលក្រុមហ៊ុនយ៉ាហ្វាវិញម្ដងដែលពួកគេកំពុងតែមានសន្និសីទកសាតមួយក្នុងការផ្សព្វផ្សាយរឿងថ្មីរបស់ពួកគេដែលមានឈ្មោះថាមីគីវេណាដែលពួកគេនឹងថតឆាប់ឆាប់ហ្នឹងហើយតួឯកនៅក្នុងរឿងហ្នឹងគឺកញ្ញាហានហួយតែម្ដងបន្ទាប់ពីហានហួយធ្វើការសម្ដែងសម្ដាក៏ដូចជាបង្ហាញខ្លួននៅមុខអ្នកកសែតហើយណាក៏មានអ្នកកសែតស្រីម្នាក់សួរសំណួរមកកាន់នាងថាហេតុអីបានជានាងជ្រើសរើសចូលរួមជាមួយនឹងក្រុមហ៊ុនយ៉ាហ៊ូហើយហានហួយណាក៏ចាប់ផ្ដើមធ្វើការឆ្លើយតបទៅនឹងសំណួរនឹងបែបទូឯកហ្មងដោយឆ្លើយឡើងថាក្នុងនាមជាតារាសម្ដែងម្នាក់គឺងាយស្រួលខ្លាំងណាស់នៅក្នុងការជ្រើសរើសក្រុមហ៊ុនមួយទី1គឺ professional នឹងហ្មងត្រូវមើលថាតើក្រុមហ៊ុននឹងផ្ដោតទៅលើការងារឬក៏អត់ទី2ក្រុមហ៊ុននៅគ្មានអ្នកជ្រើសរើសប៉ុន្តែដែលល្អបំផុតគឺមិនតែងតាំងមនុស្សដោយសារតែបាក់ពួកនិយមទេគ្រាន់តែលើបែបហ្នឹងអ្នកកសែតផងម្នាក់ក៏លើកដៃឡើងសួរថាពេលដែលនាងនិយាយមុនហ្នឹងចង់មានឯកតារាសម្ដែងវិនសាណានៅក្នុងរឿង Blue Sky Galaxy នោះមែនហើយហានហួយក៏តបមកវិញនឹងលឿនថានាងអត់ចង់មានឯកអញ្ចឹងទេប៉ុន្តែមនុស្សខុសគ្នាមតិក៏ខុសគ្នាដែរអស់ពីហ្នឹងហើយក៏មានអ្នកកសែតស្រីម្នាក់ទៀតសួរឡើងថារឿង Blue Sky Galaxy ក៏មានការផ្សព្វផ្សាយប្រធានបទដូចគ្នាជាមួយនឹងរឿង Mickey Way ដែរហើយដែលបានចាប់ផ្ដើមថតក្រោយរឿង Blue Sky Galaxy អញ្ចឹងតើការដែលធ្វើអញ្ចឹងគឺចង់ប្រឆាំងជាមួយនឹងក្រុមហ៊ុនអាននីងមែនតែហានហួយក៏ឆ្លើយទៅវិញថាសម្រាប់ខ្លួននាងណាគឺអត់ចង់ compare ជាមួយណាគេទេហើយនាងជឿជាក់ទៅលើរឿង Mickey Way ហ្នឹងណាហើយសង្ឃឹមថាវិនសាណាណានឹងគ្មានអារម្មណ៍ stress ទេបន្ទាប់ពីលឺចម្លើយហ្នឹងហើយអ្នកកសែតគ្រប់គ្នាក៏ចាប់ផ្ដើមខ្សឹបខ្សៀវគ្នាពេញហ្នឹងហ្មងចំណែកសាណានវិញបន្ទាប់ពីឃើញព័ត៌មាននោះហើយក៏ចាប់ផ្ដើមអស់ស្រួលក្នុងចិត្តទេហើយក៏ចាប់ផ្ដើមថេថាចេញពីមន្ទីរពេទ្យទៅកន្លែងថតយកហ្មងដែលធ្វើឲ្យក្រុមការងាររបស់នាងរួមទាំងលីខេតដែរសប្បាយចិត្តមែនទែនសម្រាប់ការវិលត្រឡប់មកវិញរបស់សាណានណាព្រោះឈុតរបស់សាណានពីមុនគឺត្រូវដាក់ទួជំនួសរហូតចំណែកសៅប៉ៃក៏នៅកន្លែងថតនឹងដែរហើយគាត់ក៏ចូលទៅរាក់ទាក់ជាមួយនឹងសាណានដោយហៅនាងបងថ្លៃទៀតទៅដោយនិយាយថាទីបំផុតគាត់បានថតជាមួយនឹងសាណានហើយហើយសៅប៉ៃណាងាយងាយទៅចិត្តសាណានរហូតហើយទៅសាសាណានថាសម្ដែងបានល្អណាចំណែកសាណានហ្នឹងក៏រំភើបចិត្តដែរដោយប្រាប់មកគាត់វិញថានាងសប្បាយចិត្តណាស់ដែលបានសម្ដែងឬក៏សហការមួយគាត់ហ្នឹងហើយសៅប៉ៃហ្នឹងអូយនិយាយវាថាកោ9ហ្មងដោយគាត់សួរទៅកាន់សាណានថាតើនាងស្រឡាញ់គាត់ខ្លាំងជាងឬក៏ស្រឡាញ់ហ្វេម៉ូខ្លាំងជាងហើយមកសួរគេថងថងជាងណាគេឆ្លើយប្រាប់ការប៉ិតសាណានក៏តបទៅវិញថាតើណាគេស្រឡាញ់មនុស្សប្រតកកដូចជាគាត់កើតទៅហើយសៅប៉ៃក៏សួរបញ្ជាក់ទៅទៀតថាអញ្ចឹងនាងអត់ស្រឡាញ់គាត់ទេហ៎អញ្ចឹងជាសិទ្ធិរបស់គាត់ហើយបន្តពីថតរឿងហ្នឹងទៅមិនដែរហើយលេងសួរសាណានអញ្ចឹងណារហ័សក៏ទាញទូរស័ព្ទខលទៅហ្វេម៉ូភ្លាមភ្លាមហ្មងដែលសាណានណាខំប្រឹងខ្វាត់គាត់មែនទែនថាកុំឲ្យប្រាប់ហ្វេម៉ូណាគេនិយាយលេងសោះហ្នឹងណាហើយក៏និយាយទៅកាន់ហ្វេម៉ូថាគាត់បានសន្យាជាមួយខ្លួនហើយហើយខនតលឹកដូចជាសម្លេងសាណានណាណាហ្វេម៉ូក៏សួរថាគាត់នៅមន្ទីរពេទ្យមែនហើយសាណានចេះទៅតាមទាញដៃរបស់សៅប៉ៃណាដើម្បីកុំឲ្យប្រាប់ហ្វេម៉ូតែសៅប៉ៃដាក់ដៃរបស់គាត់មកក៏ប៉ះចំដៃឈឺរបស់សាណានណាហើយសៅប៉ៃក៏តបទៅកាន់ហ្វេម៉ូវិញថាគាត់បានទៅមន្ទីរពេទ្យទេឥឡូវគាត់នៅកន្លែងថតចឹងហើយបងថ្លៃខនលឹកប៉ុណ្្នឹងឯណាសាណានក៏ប្រាប់ខ្សឹបខ្សឹបថាកុំឲ្យប្រាប់គាត់ព្រោះនឹងអត់តបមកប្រាប់គាត់ទេថានាងត្រឡប់មកកន្លែងថតវិញណាចំណែកហ្វេម៉ូណាក៏លើសម្លេងសើសើរបស់នាងដែរហើយគាត់ក៏សួរសៅប៉ៃទៀតថាតើសាណានកំពុងថតរឿងមែនអត់ហើយសៅប៉ៃនឹងប្រហែលជាចង់ដុតហ្វេម៉ូខ្លាំងណាស់ហ្មងក៏ប្រាប់ទៅគាត់ទៀតថាមើលតើសាណានណាប្រហែលជាមិនស្រឡាញ់គាត់ទេព្រោះនាងមិនប្រាប់គាត់សូម្បីតែស្កេតយោរបស់នាងផងហើយឡាលៀមហ្មងហើយភ្លាមភ្លាមហ្នឹងអ្នកនៅកន្លែងថតក៏ស្រែកហៅពួកគេទាំងពីរអ្នកទៅថតណាដែលហ្វេម៉ូដាក់ទូរស័ព្ទចោលមកមុខអត់ស្រួលទេសង្ស័យខ្លាចសៅប៉ៃស្រឡាញ់សាណានមែនហ៎លោកកប់ជាមួយ CamID លោកនាងអាចស្នាប់ពីយន្តល្បីល្បីជាច្រើននៃអត់ក្ដថ្លៃនឹងគ្មានដែនកំណត់ហើយងាកទៅមើលកន្លែងថតនៅវិញមើលទៅពួកគេទាំងពីរនាក់ហ្នឹងឡើងសងគ្នាហ្មងដូចគូស្នេហ៍មែនតើអញ្ចឹងណាហើយមើលសបាយមើលទៅសាណានឡើងស្លងហ្មងហើយពេលដែលលីខានសែតខាត់គាត់មើលទៅដូចជាស្ដាយមិនដឹងទេហើយយប់ឡើងសៅប៉ៃណាជួនសាណានមកដល់ផ្ទះទៀតតែឥឡូវហ្នឹងបងប្រុសរបស់សាណានក៏នៅផ្ទះនឹងដែរដើម្បីមើលថែនាងណាគ្រាន់តែបើកទ្វារមកឃើញសៅប៉ៃអញ្ចឹងពីរនាក់ណាឡើងឆុងគ្នាហ្មងហើយបងប្រុសរបស់សាណានណាតែបែរដៃរបស់សៅប៉ៃហ្នឹងណាចេញពីដៃរបស់សាណានហើយប្រាប់ថាគាត់ហ្នឹងបានធ្វើសុបត្រីសម្រាប់នាងណាឆ្ងាញ់ណាគាត់លឺអញ្ចឹងសៅប៉ៃ
ងណាក៏និយាយថាសុបថៃនឹងគឺមិនល្អសម្រាប់ការព្យាបាលរបស់នាងឯងនិយាយទៅឌឺគ្នាទៅមកនៅនឹងហើយបងប្រុសរបស់សាណានណាក៏ដេញសើបៃនឹងត្រឡប់ទៅផ្ទះវិញដោយសារឥឡូវជួនបងស្រីរបស់គាត់មកដល់ផ្ទះហើយតែសាណានប្រាប់ទៅបងប្រុសរបស់នាងថាសើបៃនឹងគឺជាភៀវរបស់ពួកគេហើយក៏អញ្ជើញសើបៃនឹងចូលអង្គុយលេងនៅខាងក្នុងហើយមុំរបស់សើបៃនិយាយថាឌឺទៅបងប្រុសរបស់សាណានដល់ហើយហើយពេលដែលពួកគេចូលទៅអង្គុយនៅខាងក្នុងនឹងណាបន្ទាប់ពីសើបៃជាមួយនឹងសាណាននិយាយគ្នាមួយសន្ទុះតទៅនឹងសុខភាពរបស់នាងនឹងការថតអីនឹងសាណានណាក៏ប្រាប់បងប្រុសរបស់ខ្លួនទៅឆុងតែឲ្យសើបៃនឹងតែបងប្រុសរបស់នាងគឺគាត់អត់ចង់ឲ្យសើបៃមកសន្សានជាមួយនឹងសាណានទេដោយប្រាប់ទៅបងស្រីរបស់គាត់ថាអីឯងក៏អត់ស្រីតឹកឯងហើយលឺអញ្ចឹងសាណានឡើងមកជាមួយនឹងបងប្រុសរបស់ខ្លួនហ្មងតែសើបៃប្រាប់ថាអីឯងក៏អត់ស្រីតឹកឯងតែសាណាននៅតែដេញបងប្រុសរបស់ខ្លួនទៀតមើលទៅគាត់ធ្វើរឹកពីអញ្ចឹងទៅអញ្ចឹងណានាងក៏ផងខោកទៅខ្លួនឯងហើយតែសើបៃខោដោយសួរថាតានាងចង់បានអីមែនហើយសាណានណាក៏និយាយដូចបងរបស់ខ្លួនថាបើសិនជាបងមិនធ្វើហើយទុកឲ្យបងស្រីរបស់គាត់ជាអ្នកធ្វើត្រូវអត់បន្តពេលលឺសាណាននិយាយអញ្ចឹងណាបងប្រុសរបស់នាងនឹងត្អូញត្អែរនាងហ្មងថាអញ្ចឹងហូបទៅពេលណាហើយក៏ព្រមខោកទៅឆុងតែឲ្យសើបៃណាហើយភ្លាមភ្លាមនឹងសើបៃណាក៏ឃើញកោចរបស់នាងឡើងក្ហមហ្មងហើយក៏ស្រីប្រាប់បងប្រុសរបស់សាណាននឹងឲ្យយកទៅកប់មកផងហើយសើបៃណាក៏យកទៅកប់ពីបងប្រុសរបស់សាណាននឹងទៅស្អំកោចជើងឲ្យនាងតែនៅសាណានហៀងក្រែងចិត្តដែរណាតែមកគាត់ធ្វើឡើងស្ម័គ្រចិត្តហ្មងហើយបងប្រុសរបស់សាណានគេមួម៉ាក់ដែរដល់ប្រែគាត់ខឹកឡើងពួកអត់ចង់ឲ្យពីអ្នកណាស្ទស្នាគ្នាទេតែភ្លាមភ្លាមនឹងក៏លើមានអ្នកចិត្តកដឹងណាហើយសាណានណាក៏ដេញបងប្រុសរបស់ខ្លួនទៅបាក់ទ្វារហើយអ្នកដែលមកហៅសាណានទៅយប់នឹងគ្មានណាគេក្រៅពីហ្វេម៉ូនឹងឯងហើយពេលដែលគាត់ចូលមកក្នុងកន្ទោបងប្រុសរបស់សាណានហ្នឹងក៏ចាប់ផ្ដើមរៀបរាប់ទូពិតហ្មងថាម៉ូសៅប៉ៃណាធ្វើជ្រុលពេកហើយហើយហ្វេម៉ូណាក៏ចូលទៅទាញកោអារបស់សៅប៉ៃនឹងថយក្រោយហើយយកតកនឹងមកស្អំជើងឲ្យសាណានវិញរហ័សក៏និយាយទៅកាន់សៅប៉ៃថាយើងអត់បានព្រមមានឯងហើយហើយយើងអត់ចង់និយាយម្ដងទៀតទេតែសាប៉ៃក៏តបមកទៅវិញថាវាគ្រាន់តែជាបញ្ហាទៅលើពេលវេលាឯងហើយគាត់គ្រាន់តែចង់ស្និទ្ធស្នាលជាមួយនឹងសាណានឯងហើយចឹងណាតែហ្វេម៉ូក៏ប្រែឲ្យគាត់នឹងខ្វល់តែពីរឿងការងាររបស់គាត់បានហើយខ្វល់លើចឹងសាប៉ៃក៏និយាយឡើងថាមិនក៏និយាយចឹងចាំមើលគាត់ទៅទុបពត់ប្រែមករបស់ហ្វេម៉ូឯងបន្តពេលលើបាននោះហ្វេម៉ូក៏និយាយឡើងថាអញ្ចឹងតើឥឡូវឯងចឹងឲ្យបិទទ្វារផងតែពេលដែលគាត់ឃើញបងប្រុសរបស់សាណានឌឺគាត់ផងដេញគាត់ផងអញ្ចឹងណាសេតសាប៉ៃប្រែថាក៏ទៅឯងនៅជាមួយសាណានណាស្រួលខ្លួនជាងហើយពីអ្នកនឹងបន្តបង្ខៃគ្នាទៅមកនឹងទៀតណារហូតដល់ហ្វេម៉ូធុញខ្លាំងពេកក៏នាំសាណានចូលទៅក្នុងកន្ទប់ណាហើយពីអ្នកនឹងក៏ចាប់ផ្ដើមនាំគ្នាទៅលួចលបស្ដាប់នៅមាត់ទ្វារឃើញលោកបានលឺអីចឹងណាហើយងាកទៅមើលហ្វេម៉ូនៅក្នុងកន្ទប់នៅវិញពេលដែលឲ្យសាណានគួយលើកខែហើយគាត់ណាក៏សំជើនាងបន្តទៀតហើយប្រហែលជាប៉ះទៅសាណានឈឺណាឡើងញូចហ្មងហើយគាត់សួរនាងថាឈឺមែនតែនាងប្រាប់ថាអត់ទេហើយភ្លាមៗហ្នឹងហ្វេម៉ូក៏ថាឲ្យនាងថាបើសិនជានាងនៅតែខ្លះហានធ្វើរឿងចឹងចង់ទៀតគាត់នឹងដូរដាក់អ្នកផ្សេងហើយតែសាណានទៅមកទៅវិញថានាងអត់អីទេហើយពេលដែលហ្វេម៉ូក៏ពងសំជើឲ្យនាងហ្នឹងសាណានក៏សួរគាត់ថានៅក្នុងជីវិតរបស់គាត់ណាពេលណាដែលគាត់មានអារម្មណ៍ថាមានមោទនភាពបំផុតតែហ្វេម៉ូក៏តបទៅវិញថាក៏អត់តន់ដែរអារម្មណ៍ចឹងទេសាណានក៏សួរគាត់ថាអញ្ចឹងតើគាត់ដឹងអត់ថាពេលណាដែលនាងមានអារម្មណ៍ថាខ្លួនឯងមានមោទនភាពបំផុតណាហ្វេម៉ូក៏សួរថាអញ្ចឹងពេលណាចុះសាណានក៏ប្រាប់ទាំងសប្បាយចិត្តទៅវិញថាគឺពេលនេះឯងនៅពេលដែលនាងបានថតឬក៏ធ្វើការជាមួយនឹងអ្នកអាជីពណាមានទាំងតារាសម្ដែងនិង director ឯហ្នឹងដែលទទួលបានភាពជឿជាក់ពីពួកគេហ្នឹងហើយបើប្រៀបធៀបជាមួយនឹងរបួសនេះហ្នឹងគឺវាគ្មានអីទេហើយក៏សូមឲ្យហ្វេម៉ូហ្នឹងគ្រប់គ្រងនៅការសម្ដែងចិត្តរបស់នាងបានអត់ដែលពេលសម្ដែងរបស់នាងហ្នឹងណាបងប្រុសរបស់នាងរួមទាំងសាវប៉ៃណាក៏បានលើកដែរហើយសាវប៉ៃក៏និយាយឡើងថាទីបំផុតណាហ្វេម៉ូក៏បានធូរស្បើយបន្តិចអីគាត់រកឃើញស្នេហារបស់គាត់ទេបងប្រុសរបស់សាណានក៏និយាយឡើងថាបងស្រីរបស់គាត់ណាសំណាងមែនតែនដែលបានជួបមនុស្សប្រុសល្អដូចជាហ្វេម៉ូហ្នឹងណាអស់ពីនិយាយស្រួលបានតែពីឃ្លានឹងឯងពួកគេទាំងពីរអ្នកក៏ចាប់ផ្ដើមតោះសម្ដីឆ្លោះគ្នាតមកដល់នឹងទៀតហើយបកកាយគ្នាឡើងលើដងហ្វេម៉ូនិងសាណានក្នុងកន្ទប់ណាគាត់ក៏ដើរមកបើកទ្វារឲ្យសួរថាពួកគេទាំងពីរអ្នកហ្នឹងណានឹងធ្វើអីដល់ខ្លៃហ្វេម៉ូសង្ស័យអញ្ចឹងពួកគេក៏ធ្វើជានិយាយថាមហាត់រំនឹងហ្នឹងណាហើយពេលដែលហ្វេម៉ូបើកទ្វារទៅវិញពួកគេក៏បំបាយជើងគ្នាមកអង្គុយនៅលើសាឡុងវិញមួយសន្ទុះក្រោយមកហ្វេម៉ូក៏ចេញពីកន្ទប់របស់សាណានមកហើយបងប្អូនរបស់សាណានក៏ចូលទៅអង្គុយជិតគាត់រហូតក៏សួរថាសាណានគេងលក់អីហ៎ចំណាសាប៉ៃវិញណាដូចខ្លាចលើខ្វះគ្នាអញ្ចឹងក៏ចូលទៅជិតហ្វេម៉ូដែរណាហើយក៏សួរថាសាណានណាគ្រាន់បាយមែនចំណាហ្វេម៉ូបានធ្វើទៅងូក្បាលឆ្លើយជាមួយនឹងពួកគេហ្នឹងបន្ទាប់ពីហ្នឹងបងប្អូនរបស់សាណានក៏ប្រាប់ទីថាស្អែកក៏ត្រឡប់ទៅស្រុកវិញហើយហើយប្តាមឲ្យហ្វេម៉ូហ្នឹងជួយមើលថែសាណានផងអស់ពីហ្នឹងចូលសាប៉ៃទៀតណាក៏ប្រាប់ថាហ្វេម៉ូហ្នឹងត្រូវទៅមើលថែសាណានណាបើមិនអញ្ចឹងទេម៉ាក់របស់ហ្វេម៉ូហើយនឹងគាត់នឹងមកហៅហ្វេម៉ូហើយហ្វេម៉ូណាក៏ថាឲ្យពួកគេទាំងពីរអ្នកហ្នឹងថាគឺជាមនុស្សដែលសាមញ្ញាំមិនគួរឲ្យទុកចិត្តសោះហ្មងដែលជាមនុស្សប្រុសដែលប៉ុនខ្សឹបខ្សៀវណាហើយហ្វេម៉ូបន្តទៀតថាពួកគេទាំងពីរអ្នកហ្នឹងកាត់មកគឺសមគ្នាខ្លាំងហើយពីរអ្នកណាឡើងបែរមុខចេញរៀងខ្លួនហ្មងតោះឥឡូវយើងកាត់ទៅមើលឈុតចៃយីកំពុងអានសភៅនៅហាងមួយកន្លែងណាហើយភ្លាមហ្នឹងក៏មានក្រុមអ្នកលេង3នាក់ទៅអង្គុយខាងក្រៅហាងហ្នឹងហើយក៏មានបុគ្គលិកហាងចូលតរៈតែពួកគេដើម្បីធ្វើការកម្មងអីប៉ុន
តាក្រុមរបស់ពួកគេនឹងក៏ប្រាប់វិញថាពួកគេអត់ត្រូវការកម្មងអីទេហើយនឹងក៏ប្រាប់ទៀតថាបើសិនជាអត់កម្មងទេគឺអត់អាចអង្គុយនៅទីនេះបានទេតែពួកអ្នកលេងអស់ហ្នឹងស្លុតបុគ្គលិកហាងហ្នឹងណាឡើងដើរចូលមកខាងក្នុងហាងទាំង20ហ្មងហើយចៃយីណាក៏ងាកទៅមើលពួកគេដែរហើយមកផ្លែតហ្នឹងណាម្នាក់ប្រហែលតែចាប់ចៃយីលោកមុនហ្នឹងក៏ដើរសំដៅមកហាងហ្នឹងណាដែលធ្វើឲ្យចៃយីឡើង20ហ្មងខំប្រឹងងាកមុខចេញណាហើយអ្នកលេងទាំង3អ្នកហ្នឹងគឺជាមនុស្សដែលម្នាក់ប្រហែលនឹងជួមកដើម្បីសងសឹកយន់ជួណាដែលវាយគាត់ការពលឹកមុនហ្នឹងបន្ទាប់ពីបង្ហាញរូបយន់ជួឲ្យមើលហើយគាត់ក៏ប្រាប់ទៀតថាយន់ជួណាគឺនៅម្ដុំហ្នឹងឯងហើយសួរពួកគេទាំង3អ្នកហ្នឹងថាមានកម្រងអីអត់ដែលមានចៃយីកំពុងតែខ្លាចបដាហ្នឹងណាផ្ទៀងទៅជាស្ដាប់គេបដាហើយបន្ទាប់ពីនិយាយស្រស់ស្រួលគ្នាហើយពួកគេទាំង4អ្នកហ្នឹងក៏ដើរចេញពីកន្លែងហ្នឹងទៅណាហើយចៃយីក៏តាមពីក្រោយពួកគេទៅដែរកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី CamID ភ្លាមនឹងទទួលបានអ៊ីនធឺណិត1ជីកាបៃភ្លាមភ្លាមតោះនៅចាំមួយទៀតទាញយកកម្មវិធី CamID ឥឡូវនេះទាំងអស់គ្នាហើយ4អ្នកហ្នឹងណាទៅស្ទាក់ផ្លូវយន្តជូនោះហើយវាយគ្នាជាមួយយន្តជូមួយសន្ទុយន្តជូណាក៏ត្រូវពួកគេវាយចំប្រមាណកន្លែងដែរហ្នឹងណាសុទ្ធតែដបងដៃពេញដៃហើយម្នាក់ប្រកោអ្នកមាននោះដោយឃើញយន្តជូត្រូវមនុស្សរបស់គាត់វាយឡើងដួលអញ្ចឹងណាក៏សួរទៅថាតើមានអារម្មណ៍មិនដែរតែភ្លាមភ្លាមហ្នឹងក៏មានអ្នកមកទាញអាចោតដាក់បដានៅចិត្តហ្នឹងយកមកខោក្បាលម្នាក់ប្រកោនៅចិត្តហើយម្នាក់ហ្នឹងគ្មានវិណាគេក្រៅពីចៃយីនឹងទេនិយាយថាកំឡុងខ្លាំងដែរហ្នឹងណាប៉ុន្តែគ្នាអ្នកលេងរបស់ពួកគេទាំងពីរអ្នកហ្នឹងក៏កាន់តែបងដៃសម្ដៅចូលទៅយន្តជូណាប៉ុន្តែចៃយីលះហើយខ្លាំងហ្មងហ៎និយាយត្រង់ក៏លើកអាំពុងចរាចរណ៍ហ្នឹងណាដាក់ពួកគេទាំងពីរអ្នកហ្នឹងឡើងដួលខ្ពោកនោះហ្នឹងហ្មងហើយក៏បញ្ញាប់ទាញដៃយន្តជូណារត់ទៅទាំងអស់គ្នាហ្មងហើយក៏ដេញវាយប៉ុណ្ណឹងហើយនៅរត់បែបលក្ខណៈរ៉ូមែនទិកទៀតហើយពួកគេទាំងពីរអ្នករត់រហូតដល់ផ្លូវធំណាក៏នាំគ្នាឈប់តាំងតហក់នឹងឯងហើយយន្តជូក៏ប្រាប់ចៃយីថាឥឡូវហ្នឹងគាត់មើលឃើញចៃយីមកផ្លូវថ្មីទៀតហើយចាយយាយឲ្យខ្ញុំទៅមុខស្រោហ្មងរួចហើយក៏និយាយមកកាន់យន្តជូវិញថាមីស្ទ័រគូកុំខ្លាចអីខ្ញុំនឹងការពារលោកហើយមុខអូយឲ្យខ្ញុំឡើងស្រោមែនតើហ្មងដល់ថ្នាក់យន្តជូឡើងផាំងជាមួយនឹងពាក្យសម្ដីរបស់នាងនឹងដែរណាហើយកញ្ញាចាយយាយហ្នឹងធ្វើស៊ីបេះដូងយន្តជូទៀតទៅនៅមនុស្សចូលទៅថាបកូនកលោះគេហើយមើលឈុតហ្នឹងណាឡើងស្វិតសាហាវហ្មងនៅកណ្ដាលផ្លូវនឹងតែម្ដងតើឥឡូវយើងកាត់ទៅមើលឈុតរបស់សាណានឥឡូវហ្នឹងពេលយប់ហើយដល់នាងកំពុងអង្គញ៉ាំនៅកន្លែងថតណាហើយភ្លាមភ្លាមហ្នឹងសាវប៉ៃណាក៏ចូលទៅជិតហើយថតរូបជាមួយនឹងសាណាដែលកំពុងតែគេងហ្នឹងឥឡូវហ្នឹងអត់ដឹងថាពីណាគេជា idol ពីណាឲ្យពុតប្រកាសទៅនេះបើសាវប៉ៃណាងាកងាកមកជិតសាណារហូតតែហ្វេម៉ូណាក៏តាមតន់ជន់កាញ់គាត់រហូតដែរហ្នឹងម្ដងញឹងលក្ខជាតារាល្បីរបស់គេហ្នឹងណាដល់ឃើញអញ្ចឹងសាវប៉ៃណាក៏ដាក់មេប្រុសទៅបានដល់ទុកឲ្យហ្វេម៉ូណាដកអាចាររបស់ខ្លួនទៅដបឲ្យសាណាហ្នឹងហើយអង្គុយញញឹមមើលមុខគេតាំងមានក្តីសុខហ្នឹងតោះកាត់ទៅមើលសកម្មភាពថ្ងៃថ្មីវិញម្ដងដែលលីងអឺរត់ចូលទៅរកចាងហ្វាងនៅកន្លែងធ្វើការរបស់គាត់តាំងសប្បាយចិត្តណាព្រោះតែនាងមានកំណត់មួយគឺនាងចង់ធ្វើការឡាយនៅក្នុងពិធីមង្គលការរបស់ពួកគេទាំងពីរនាក់ហ្នឹងប៉ុន្តែដំបូងឡើយចាងហ្វាងក៏អត់យល់ស្របទៅនឹងកំណត់ហ្នឹងដែរដល់ប្រាប់ថាកម្មវិធីនៅក្នុងការផ្សព្វផ្សាយហ្នឹងគឺសម្រាប់តែរឿងរបស់ពួកគេណាហើយបើសិនជាធ្វើការឡាយហ្នឹងច្បាស់ជាជ្រៀតជ្រែកទៅលើការផ្សព្វផ្សាយពាណិជ្ជកម្មអីហើយបន្ទាប់ពីស្ដាប់មូលហេតុរបស់ចាងហ្វាងហើយនាងអើក៏និយាយថាតើគាត់ខ្លាចថាបងប្រុសរបស់នាងអត់យល់ស្របមែនអញ្ចឹងទុកឲ្យនាងជាអ្នកទៅនិយាយជាមួយគាត់ណាគាត់ច្បាស់ជាយល់ព្រមហើយក្រោយពីលើលីងអើនិយាយអញ្ចឹងចាងហ្វាងក៏យល់ស្របទៅតាមកំណត់របស់នាងទៅបន្ទាប់ពីបានតាមចិត្តអញ្ចឹងហើយលីងអើឡើងសប្បាយចិត្តហ្មងហើយក៏អបកោចាងហ្វាងនៅនឹងណាតោះឥឡូវយើងកាត់ទៅមើលសាណានៅកន្លែងថតវិញម្ដងឈុតដែលនាងត្រូវថតហ្នឹងគឺឈុតរៀបការជាមួយនឹងតួឯកប្រុសក្នុងរឿងណាហើយឈុតដែលសាណានត្រូវស្លៀកហ្នឹងណាគឺឈុតកូនកំមុំអូឡើងពណ៌ក្រហមនិងខ្ជូតខ្លាំងណាហើយពេលដែលសាណានផ្ដោតចិត្តមើលឈុតហ្នឹងណាសាមតាអាស៊ីស្តានរបស់សាណានលើកទូរស័ព្ទមកមើលឃើញព័ត៌មានរបស់ចាងហ្វាងជាមួយនឹងលីងអើថាមង្គលការរបស់ពួកគេនឹងមានការឡាយផ្ទាល់ណាហើយក៏លើកបង្ហាញឲ្យសាណានមើលទៀតណាហើយភ្លាមភ្លាមហ្នឹងសាណានក៏នឹកឃើញរឿងចាស់ចាស់ដែលនិយាយពីការរៀបការជាមួយនឹងចាងហ្វាងហ្នឹងដែលពេលនោះពួកគេកំពុងតែអង្គុយមើលរឿងណាចំឈុតរៀបការនឹងឯងហើយមើលទៅរូបភាពហ្នឹងឡើយមានក្តីសុខហ្មងអស់ពីនឹកឃើញអញ្ចឹងហើយអាស៊ីស្តានរបស់សាណានក៏និយាយឡើងថាធានាថាបើសិនជាសាណានស្លៀកឈុតរៀបការហ្នឹងណានឹងខ្លាចទៅជាកូនក្រុមដែលស្អាតជាងគេក្នុងលោកហ្មងចំណែកតួឯកប្រុសនៅក្នុងរឿងហ្នឹងវិញណាថតរូបហើយផ្ញើទៅបញ្ជើហ្វេម៉ូទៀតដោយប្រាប់ថាថ្ងៃហ្នឹងគឺជាថ្ងៃថតភាគចុងក្រោយហើយហើយគាត់នឹងរៀបការជាមួយនឹងសាណានឯងហើយមិនដែរគាត់ហែនសាមអត់ហើយភ្លាមៗហ្នឹងក្រុមការងារនៅកន្លែងថតហ្នឹងក៏នាំគ្នាទៅសាសាណានគ្រប់គ្នាតែម្ដងដោយសារតែនាងស្លៀកឈុតកូនក្រុមនឹងស្អាតណាហើយដើរចេញមកសម្បីតែសាវប៉ៃណាក៏ភ្លឹកដែររស់ហើយក៏ចូលទៅចិត្តនាងដល់ប្រាប់ថានាងអស់ចាខ្លាំងណាហើយស្របពេលដែលឈរជាមួយនឹងសាវប៉ៃហ្នឹងសាណានណាក៏ស្លឹងហមហ្វេម៉ូណាហើយសបៃធូរទៅកាន់នាងថងថងថាតែនាងក៏ពងចាំប្តីរបស់នាងមែនហើយបន្តនិយាយចំអន់ទៀតថាហ្វេម៉ូច្បាស់ជាប្រចាំនឹងការរៀបការរបស់ពួកគេទាំងពីរនាក់នៅក្នុងថ្ងៃហ្នឹងហីអញ្ចឹងហើយបានជាគាត់មានចេតនាអត់មកអូយឲ្យគេប្រចាំស្អីការបានមកនៅទីហងហ្នឹងហើយភ្លាមភ្លាមហ្នឹងលីខេនក៏ក្រោកមកទៅសារថាសាណានស្អាតទៀតណាហើយក៏ប្រាប់ពួកគេថានេះគឺជាឈុតចុងក្រោយនៅក្នុង
ុងរឿងហ្នឹងឯងហើយសានណាងក៏ប្រាប់ទៅគាត់វិញថានាងនឹងសម្ដែងអស់ពីសមត្ថភាពណាតោះឥឡូវយើងកាត់ទៅមើលឈុតដែលពួកគេទាំងពីរនាក់អង្គុយនៅក្នុងកន្ទប់ដើម្បីរៀបការនឹងម្ដងណាពេលដែលសាវបៃនិយាយទៅតាម script របស់ខ្លួនហើយណាគឺដល់វេនរបស់សានណាដែលរៀបរាប់អំពីស្នេហានឹងម្ដងណាស្រាប់តែភ្លាមភ្លាមហ្នឹងលោក professor បង្ហាញខ្លួនឡើងថ្លែលមកហ្មងធ្វើឲ្យសានណាឡើងបែរអារម្មណ៍អស់បន្តិចទៅហើយដល់ពេលដែលសានណាលេង script ហ្នឹងណាស្រាប់តែមើលមុខរបស់ professor រហូតហើយនឹកឃើញរឿងទាំងអស់ដែលនាងបានធ្វើជាមួយ professor ណាតាំងពីថ្ងៃចូលទៅនៅផ្ទះគាត់អីហ្នឹងមកទាំងអស់លេងហ្មងអាយុទៅធន់ណាអត់មានមើលមុខសាវបៃដែរអង្គុយសម្ដែងទល់មុខហ្នឹងទេតែបាយជាស្រឡាញ់មុខ professor រហូតខូចគេអាហើយលោក professor ហ្នឹងក៏ណាស់ដែរឲ្យដៃគេឈរឲ្យញោមនៅហ្នឹងហើយបន្តពីឈរឲ្យគ្រប់គ្នាទៅវិញទៅមកហ្នឹងហើយណាលីខែនក៏ស្រែកថាខាត់ហើយគ្រប់គ្នាឡើងស្ងាត់ឈឹងប៉ុន្តែក៏នាំគ្នាហូរឡើងហ្មងបន្តពីគាត់និយាយថាបញ្ចប់ចាំប្រាប់ថារឿង Blue Sky Galaxy ហ្នឹងគឺពួកគេថតចប់ហើយហើយក្រុមការងារទាំងអស់ក៏ចូលទៅអបអរតួសម្ដែងណាដែលលីខែនឈរមើលពីចម្ងាយទាំងសប្បាយចិត្តហ្នឹងហើយភ្លាមភ្លាមហ្នឹងសាជីងណាក៏បង្ហាញខ្លួនមកដល់ប្រាប់ថាអបអរសាទរផងលោកធ្វើបានសម្រេចហើយហើយគាត់ក៏តបទៅកាន់សាជីងវិញថានាងនិយាយត្រូវហើយវុនសាណានឹងខ្លះទៅជាអ្នកឈ្នះហួរហើយក៏សម្បានចាប់ដៃសាជីងណឹងហើយសាជីងណាក៏រៀងមើលមកគាត់ដែរប៉ុន្តែថាអីទេក៏ញុំស្វះនៅនឹងឯងគេមកស្វិតស្វិតទៅពីអ្នកអីណាហើយបន្តពីហ្នឹងក្រុមការងាររបស់ពួកគេទាំងអស់គ្នាហ្នឹងក៏នាំគ្នាថតរូបជុំគ្នាក្នុងការបញ្ចប់រឿងហ្នឹងណាហើយមើលទស្សនភាពឡើងសប្បាយចិត្តហ្មងដែលមានហ្វេម៉ូឈរឲ្យញុំពីចង្អាយនៅនឹងដែរតែក៏អត់ចូលរួមជាមួយគេទេហើយចំពោះភាគនេះក៏ចប់ត្រឹមតែប៉ុណ្្នឹងដែរអរគុណច្រើនណាបាយបាយ